ក្រសួងការពារជាតិរុស្ស៊ីបានអះអាងថាកងទ័ពរបស់ខ្លួនបានប្រាស្រ័យផ្លូវរួមក្រោមដីដើម្បីបើកការវិប្រហារនៅភាគខាងកើតអ៊ុយក្រែនយោងតាមក្រសួងការពារជាតិរុស្ស៊ីបានដឹងថាកងកម្លាំងរុស្ស៊ីបាននឹងកំពុងប្រាស្រ័យផ្លូវរួមក្រោមដីដើម្បីបើកការវិប្រហារទៅក្នុងតំបន់ដូណេតភាគខាងកើតដែលជាទីតាំងដែលកាន់កាប់ដោយអ៊ុយក្រែនក្រសួងបានបញ្ជាក់ថាអង្គភាពវាលុកនៅក្នុងតំបន់បានដណ្ដើមយកបន្ទាយសំខាន់នៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែននៅជាយក្រុងភាគខាងកើតនៃតំបន់ជនបទភីវនីឈ្នីដោយប្រើប្រាស់នៅផ្លូវរួមក្រោមដីកងកម្លាំងរបស់ទីក្រុងមូស្គូបាននឹងកំពុងវាសម្រុកឲ្យមានការកើនឡើងគួរឲ្យកត់សម្គាល់នៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនទៅលើតំបន់លូហាននិងដូណេសរួមមានទាំងតំបន់ដុនបាសដែលរងនៅការបាញ់ផ្លោកឥតឈប់ឈរវាមានកម្លាំងមានគោលបំណងដណ្ដើមយកតំបន់ដូណេសនិងលូហានទាំងមូលចាប់តាំងពីការឈ្លានពានរបស់ខ្លួននៅភាគខាងកើតនៃប្រទេសអ៊ុយក្រែននៅក្នុងឆ្នាំ2014ហើយបាននឹងកំពុងធ្វើឲ្យរីកចម្រើនទៅមុខនៅក្នុងតំបន់ទាំងនេះចំពេលមានសង្គ្រាមទ្រង់ទ្រាយធំដែលកំពុងបន្តដែលបានចាប់ផ្ដើមនៅឆ្នាំ2022ក្រសួងការបរទេសរុស្ស៊ីបាននិយាយថាក្រុមទាហានបានធ្វើការដោយសម្ងាត់និងប្រើប្រាស់ផ្លូវរួមក្រោមដីប្រវែងជាង3គីឡូម៉ែត្រតាមបណ្ដោយប្រឡាយសឺវើស្គីដូណេតហើយបានចូលទៅផ្នែកខាងក្រោយនៃបន្ទាយរឹងមាំរបស់អ៊ុយក្រែនដែលរួមមានចំណុចបាញ់ជាចន្ទ្រៃនិងជំរកក្រោមដីសម្រាប់ការពារលើកនេះទៀតទាហានបានប្រើប្រាស់ផ្លូវរួមក្រោមដីដើម្បីបង្កើតខ្សែគ្រប់គ្រងគ្រាប់រំសេវអាវុធនិងអាហារសម្រាប់កងទ័ពវិលុកក្រសួងការបរទេសបានបន្ថែមថាដោយប្រើប្រាស់ធាតុផ្សំដ៏ពិសេសទាហានរបស់អង្គភាពបានបង្កើនភាពជោគជ័យរបស់ពួកគេហើយបានដណ្ដើមយកទាំងស្រុងនៅបន្ទាយដោយបង្ខំឲ្យខ្មាំងសត្រូវចុះចាញ់ឬបោះបង់ចោលទីតាំងរបស់ពួកគេហើយដកថយកងកម្លាំងអ៊ុយក្រែនបានរៀបការជាលើកដំបូងកាលពីរដូវស្លឹកឈើជ្រុះនៅពេលចុងក្រោយថាកងកម្លាំងរុស្ស៊ីកំពុងដាក់ពង្រាយយុទ្ធសាស្ត្រនៅលើសមរភូមិក្នុងការប្រយុទ្ធដណ្ដើមយកទីក្រុងបន្ទាយអឌីវីកានៅភាគខាងកើតអ៊ុយក្រែនលោក Anton Kotsokhon អ្នកនាំពាក្យនៃកងពលតូចមេកានិកដាច់ដライទី110បាននិយាយថាសង្គ្រាមរបស់យើងជារឿយៗត្រូវបានប្រៀបធៀបទៅនឹងសង្គ្រាមលោកលើកទី1នៅរណសិរ្សអឌីវីកាកងទ័ពរុស្ស៊ីបានប្រើប្រាស់យុទ្ធសាស្ត្រជីករួមក្រំដីពួកគេបានជីករួមក្រំដីនៅជិតទីតាំងរបស់យើងទី1គឺអាចលាក់បាំងចលនានិងសកម្មភាពរបស់ពួកគេទី2គឺពួកគេអាចលេចឡើងដោយយើងមិនដឹងខ្លួននៅក្នុងទីតាំងរបស់យើងរុស្ស៊ីបានចាប់ផ្ដើមការវាយលុកដ៏ធំទៅលើជួរមុខដ៏សំខាន់នៃទីក្រុងអាឌីវីកានៅក្នុងខែតុលាឆ្នាំ2023ដោយបានកំណត់គោលដៅចាប់តាំងពីឆ្នាំ2014នៅពេលដែលប្រធានាធិបតីវ្លាឌីមៀរពូទីនបានបញ្ចូលអូវទ្វីបគ្រីមៀភាគត្បូងដោយខុសច្បាប់ពីអ៊ុយក្រែនទីក្រុងអាឌីវីកាបានធ្លាក់ចូលក្នុងដៃកងទ័ពរុស្ស៊ីនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2024ដោយប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរសេឡិនស្គីបានប្រកាសពីការសម្រេចចិត្តឲ្យដកកងកម្លាំងរបស់គាត់ចេញពីទីក្រុងដើម្បីជួយសង្គ្រោះជីវិតទាហានអ៊ុយក្រែនការពីថ្ងៃច័ន្ទក្នុងសប្តាហ៍នេះបណ្ដាញផ្សព្វផ្សាយសង្គមដែលគាំទ្ររុស្ស៊ីបានអះអាងថាកាំជ្រួចចំនួន2បានវិប្រហារទៅលើអាកាសយានដ្ឋានមួយនៅក្នុងតំបន់ផូតាវ៉ាភាគខាងជើងនៃប្រទេសអ៊ុយក្រែនដោយបានអះអាងថាបានបំផ្លាញទៅលើយន្តហោះចម្បាំងរហូតដល់7គ្រឿងនិងបណ្ដាលឲ្យមនុស្សរាប់សិបនាក់បានរបួសនៅក្នុងចំណោមកងទ័ពជើងគោកទោះបីជាយ៉ាងណាក៏ដោយការត្រួតពិនិត្យដោយគីវផោបានបង្ហាញឃើញថាការខូចខាតនិងជនរងគ្រោះពិតប្រាកដគឺទំនងជាមិនធ្ងន់ធ្ងរដោយការអះអាងនោះទេដោយបង្ហាញថារបាយការណ៍ទាំងនេះត្រូវបានជាឥទ្ធិពលដោយព័ត៌មានមិនពិតតែធ្វើឡើងដោយវិមានក្រំឡាំងវីដេអូពីយន្តហោះគ្មានមុខបើករយៈពេល1នាទីដែលត្រូវបានកែប្រែយ៉ាងតឹងរ៉ឹងត្រូវបានចេញផ្សាយដំបូងនៅលើបណ្ដាញ Telegram Fighter Bomber ដែលជាក្រុមគាំទ្រវិមានក្រំឡាំងកាលពីថ្ងៃច័ន្ទដោយបានបង្ហាញពីរូបភាពនៃមូលដ្ឋានទ័ពអាកាសមេហូរ៉ូតក្នុងតំបន់ផូលតាវ៉ាតែរបាយការណ៍របស់រុស្ស៊ីបានអះអាងថាមីស៊ីល Iskander M បំពាក់ដោយគ្រាប់បែកចង្កោមចំនួន2បានផ្ទុះនៅក្នុងចំណោមយន្តហោះអ៊ុយក្រែនដែលចុះទុកចោលអ្នកសរសេរប្លុកយោធារុស្ស៊ី Diva Mayura បានប្រាប់អ្នកតាមដានរបស់ខ្លួនដែលមានចំនួនជាង600,000នាក់ថាការវាយប្រហារដោយមីស៊ីលបានបំផ្លាញយន្តហោះចម្បាំងរបស់អ៊ុយក្រែនចំនួន2គ្រឿងនិងខូចខាតយន្តហោះចំនួន4គ្រឿងបន្ថែមទៀតបណ្ដាញ Telegram មួយទៀតរបស់រុស្ស៊ីដែលមានឈ្មោះថា Saporosky បានរៀបរាប់ពីការវាយប្រហាររបស់រុស្ស៊ីថាជាកិច្ចខិតខំប្រឹងប្រែងសម្របសម្រួលយ៉ាងរលូនរវាងក្រុមឈ្លបការនិងក្រុមកាំជ្រួចមីស៊ីលរបស់រុស្ស៊ី
ប្រតិបត្តិការនៃដ្រូន UAV ឆ្លប់យកការរបស់រុស្ស៊ីបានតាមដានទៅលើការសាងសង់ឧបករណ៍នៅអាកាសយានដ្ឋានអស់រយៈពេលជាច្រើនថ្ងៃមកហើយនៅពេលយន្តហោះជាច្រើនបានប្រមូលផ្ដុំនោះព័ត៌មានត្រូវបានបញ្ជូនទៅកាន់ក្រុមមីស៊ីលដែលបានបាញ់បង្ហោះមីស៊ីល Iskander M យ៉ាងឆាប់រហ័សហើយយន្តហោះចម្បាំងចំនួន5គ្រឿងត្រូវបានបំផ្លាញ2គ្រឿងត្រូវបានខូចខាតនិងក្រុមយោធាចំនួន25នាក់ត្រូវបានសម្លាប់យ៉ាងណាមិញអ្នកវិភាគទីតាំងភូមិសាស្ត្ររបស់គៀវផុសបានបញ្ជាក់ថាវីដេអូនេះត្រូវបានថតនៅជិតអាកាសយានដ្ឋានយោធាមេហឺរ៉ូតដែលជាទីតាំងស្នាក់នៅរបស់កងពលតូចទ័ពអាកាសទី831របស់អ៊ុយក្រែនខ្សែវីដេអូបានបង្ហាញពីកំភួយមួយគ្រាប់ត្រូវបានផ្ទុះខ្ចាត់ខ្ចាយនៅភាគនិរតីនៃអាកាសយានដ្ឋានដោយបានវាយលុកទៅលើកន្លែងជួសជុលមួយខណៈដែលកំភួយមួយទៀតបានវាយប្រហារទៅលើចំណតរថយន្តដែលបណ្ដាលឲ្យមានការខូចខាតនៅក្នុងតំបន់ប៉ុន្តែมันបានបំផ្លាញយន្តហោះជាច្រើនដោយតែការអះអាងរបស់រុស្ស៊ីទៅទីកាំជ្រួច Iskander មានរយៈចម្ងាយអតិបរមា500គីឡូម៉ែត្រហើយត្រូវបានបំពាក់ដោយក្បាលគ្រាប់រំសេវបំផ្ទុះឬគ្រាប់បាច់ចង្កោមក្នុងរយៈពេល30វិនាទីដំបូងនៃវីដេអូដែលភាគច្រើនត្រូវបានពង្រីកបានបង្ហាញឲ្យឃើញនៅយន្តហោះ Su-27 ចំនួន7គ្រឿងដែលចតនៅជិតផ្លូវមួយនៅចុងខាងលិចនៃអាកាសយានដ្ឋានលើកនេះទៀតក៏មានរថយន្តដឹកប្រេងរថយន្តប្រដាប់អគ្គិភ័យរថយន្តសណ្ដោងនិងរថយន្តថែទាំដែលចតនៅក្បែរនោះហើយមនុស្សជាច្រើនត្រូវបានមើលឃើញដែលបង្ហាញពីសកម្មភាពនិងប្រតិបត្តិការនៅជុំវិញយន្តហោះការវិភាគលម្អិតនៃវីដេអូរបស់ក្រសួងការបរទេសរុស្ស៊ីដែលអះអាងថាបង្ហាញពីការប្លែកប្លាញនៃយន្តហោះច្បាំងរបស់អ៊ុយក្រែននៅឯអាកាសយានដ្ឋានមេហឺរ៉ូតក្នុងតំបន់ពលថាវ៉ារបស់អ៊ុយក្រែនគឺត្រូវបានចោទជាសំណួរអំពីសមត្ថភាពនៃវីដេអូនេះតែវីដេអូដែលចេញផ្សាយដោយអ្នកសរសេរប្លុកយោធារុស្ស៊ីដែលឈ្មោះថា Fighter Bomber បានអះអាងថាយន្តហោះច្បាំង Su-27 របស់អ៊ុយក្រែនចំនួន5គ្រឿងគឺត្រូវបានបំផ្លាញហើយ2គ្រឿងទៀតក៏ត្រូវបានបំផ្លាញដោយមីស៊ីល Iskander M របស់រុស្ស៊ីតាមការពិនិត្យមើលកាន់តែដិតដល់ពុំមានភស្តុតាងច្បាស់លាស់ណាមួយទេថាយន្តហោះអ៊ុយក្រែនគឺត្រូវបានបំផ្លាញនៅក្នុងវីដេអូនោះហើយក៏គ្មានយន្តហោះអ៊ុយក្រែនដែលអាចមើលឃើញនៅក្នុងផ្នែកនៃវីដេអូដែលបង្ហាញពីការវាយប្រហារដោយគ្រាប់បែកចង្កោមនោះដែរហើយវាក៏ប្រហែលដោយសារតែយន្តហោះគ្មានលោបាកទីនោះគឺនៅឆ្ងាយពេកនិងការផ្ដិតយករូបភាពមានកម្រិតអ្នកអង្កេតការគ្រប់គ្រងរុស្ស៊ីផ្សេងទៀតបានអះអាងថាការវាយប្រហារបានបំផ្លាញយន្តហោះរបស់អ៊ុយក្រែនចំនួន4គ្រឿងទោះបីជាយ៉ាងណាក៏ដោយភាពមិនស្របគ្នាក្នុងការវិភាគនិងក្រោយការវាយប្រហារនៃវីដេអូនេះបានធ្វើឲ្យមានភាពមិនច្បាស់លាស់ទៅលើការអង្គទីនេះតកតងនឹងការវាយប្រហារដោយកំភ្លេចលើកទី1វាអាចទៅរួចតែថាការបំពងព័ត៌មានដើម្បីបង្កើតព្រឹត្តិការណ៍មិនពិតនៃការវាយប្រហារដែលធ្វើឲ្យខូចខាតដល់មូលដ្ឋានទ័ពអាកាសរបស់ក្រែនការវិភាគបានសន្និដ្ឋានថាការផ្ទុះនិងការបាញ់ចេញពីការវាយប្រហារដោយកំភ្លេចលើកទី2ទំនងជាបណ្ដាលមកពីការវាយប្រហារចំក្របបែករបស់យន្តហោះដែលបានត្រៀមទុកនិងរសាទុកនៅកន្លែងចតជាជាងការវាយប្រហារដោយផ្ទាល់ទៅលើយន្តហោះចម្បាំងរបស់អ៊ុយក្រែនហើយការសន្និដ្ឋាននេះគឺត្រូវបានគ្រប់គ្រងដោយផ្កាយរណបមកពីប្រភពសាធារណៈជាមួយគ្នានេះដែរកងទ័ពរុស្ស៊ីក៏បានបើកការវាយប្រហារតាមផ្លូវអាកាសទៅលើទីក្រុងខាគីវកាលពីថ្ងៃទី2ខែកក្កដាដោយប្រើនៅគ្រាប់បែកហោះ F-500 ចំនួន2គ្រាប់និងបណ្ដាលឲ្យមនុស្ស4នាក់បានរងរបួសនេះបើយោងតាមព័ត៌មានបឋមពីការិយាល័យរដ្ឋអាជ្ញានៃតំបន់ខាគីវការវាយប្រហារតាមអាកាសបានសម្ដៅទៅលើសហគ្រាសចំនួន2ដែលមានទីតាំងនៅក្នុងតំបន់នេមីស្លីអានស្គីយីនិងសង្កាត់ឧស្សាហកម្មនៃតំបន់ខាគីវនៅក្នុងប៉េរុស៊ីលក្រុមរដ្ឋអាជ្ញាបានបញ្ជាក់ថាការវាយប្រហារនោះគឺមានប្រភពចេញពីតំបន់បេការូតរបស់រុស្ស៊ីបើតាមរដ្ឋអាជ្ញាស្ត្រី2នាក់អាយុ26ឆ្នាំនិង51ឆ្នាំត្រូវបានរងរបួសស្រាលលើកនេះទៀតក្មេងស្រីអាយុ12ឆ្នាំនិងបងប្រុសអាយុ15ឆ្នាំរបស់នាងក៏រងការប៉ះទង្គិចពីការវាយប្រហារនេះផងដែរនេះជាលើកទី2ហើយដែលរុស្ស៊ីបានប្រើប្រាស់គ្រាប់បែក F-500 ដែលបំពាក់ដោយឧបករណ៍បង្ហោះដើម្បីវាយប្រហារទៅលើទីក្រុងខាគីវកងកម្លាំងរុស្ស៊ីបាននឹងកំពុងប្រើប្រាស់គ្រាប់បែករ៉ែលក្នុងការបង្កើនការវាយប្រហាររបស់ពួកគេយ៉ាងញឹកញាប់ទៅលើទីតាំងលំនៅឋាននៅតាមព្រំដែននឹងជួរមុខជាពិសេសនៅក្នុងតំបន់ខាគីវនិងដូណេត
ាលពីថ្ងៃទី30ខែមិថុនាកងកម្លាំងរុស្ស៊ីក៏បានធ្វើការវាយប្រហារទៅលើឃ្លាំងប្រៃសណីយ៍នៅក្នុងទីក្រុងខាគីវដោយប្រើប្រាស់គ្រាប់បែកពីលើអាកាសដែលបណ្ដាលឲ្យមនុស្សអ្នកត្រូវបានស្លាប់និង4អ្នកផ្សេងទៀតបានរងរបួសនេះបើយោងតាមរបាយការណ៍ដោយអាជ្ញាធរនៅក្នុងតំបន់